សូមអ្នកមាសការគោរពអង្គម្ចាស់ក៏ដូចជាបងប្អូនញាតិមិត្តអាដាមលោកជំទាវលោកលោកស្រីក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់ញាតិមិត្តចិត្តឆ្ងាយពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅក្នុងថ្ងៃនេះមូលហេតុដែលរៀបចំពិធីនេះឡើងព្រោះតែបច្ចុប្បន្នឃើញថាបងប្អូនញាតិមិត្តទាំងអស់ជាពិសេសគឺប្រជាពលរដ្ឋខ្មែរទាំងអស់តែម្ដងអារម្មណ៍ទាំងអស់គ្នាគឺតាក់ទងជាមួយនឹងភាពស្ងប់ពិបាកនៅក្នុងការស្ងប់ដោយសារតែព័ត៌មានជាបន្តបន្ទាប់នៅលើប្រព័ន្ធ social media ហើយសូម្បីតែនាងខ្ញុំផ្ទាល់ដែលជាក្រុមគ្រួសាររបស់វរៈកងទ័ពមានការសោកសង្រេងជាខ្លាំងនៅក្នុងកិច្ចនេះផ្ទាល់គឺគោរពដល់វិញ្ញាណក្ខន្ធកងទ័ពនៅក្នុងវេលាឱកាសនេះនាងខ្ញុំពិតជាមានសេចក្តីជ្រះថ្លាដែលបានបំពេញនៅបុណ្យរស្មីមហាសាមគ្គីតក្ខណានុប្រទានរួមគ្នាជាមួយនឹងព្រះករុណាជាម្ចាស់និងពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានធ្វើនៅសង្ឃបុណ្យដើម្បីជាការនឹករលឹកដល់ឧបការៈគុណរបស់ដួងព្រលឹងមហាវរៈក្សត្រខ្មែរគ្រប់ចំនួនព្រមទាំងដួងវិញ្ញាណក្ខន្ធវរៈកងទ័ពដែលលោកបានលះបង់សាច់ស្រស់ឈាមស្រស់ក្នុងការការពារនៅបូរណភាពទឹកដីពីការឈ្លានពានអំពីសំណាក់ចៅសៀមពិធីបុណ្យនេះនាងខ្ញុំព្រមទាំងប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមធ្វើបុណ្យនេះគឺដើម្បីជាការតបស្នងនៅបការៈគុណរបស់វរៈកងទ័ពហើយក៏សូមដាស់ដល់អស់ដួងព្រលឹងបុព្វបុរសខ្មែរគ្រប់ចំនួនទាំងអស់និងទស្សបរមីក្នុងលោកឲ្យលោកមកជួយឃុំក្រងនិងថែរក្សាដល់វរៈកងទ័ពជួរមុខទាំងអស់ឲ្យលោកជួបតែសេចក្តីសុខឈ្នះអស់មានសត្រូវនាងខ្ញុំប្រកាសណាសូមប្រកាសនៅសច្ចវាចាដោយអំណាចមហាកុសលដោយអានុភាពនៃបារមីទាំងពួងសូមឲ្យប្រជាជាតិខ្មែរសុខសាន្តទទួលបានសន្តិភាពម្យ៉ាងវិញទៀតក្នុងនាមយើងជាកូនខ្មែរគ្រប់រូបមិនមានអ្វីជាការតបស្នងសងគុណចំពោះវីរៈកងទ័ពដែលបានពលីហើយនោះទេក្រៅអំពីធ្វើបុណ្យឧទ្ទិសកុសលចំពោះលោកពេលលោកនៅរស់ប្រឹងដើម្បីជាតិសាសនាដូច្នេះមានតែបុណ្យនេះទេដែលយើងត្រូវតបស្នងនិងឧទ្ទិសឲ្យលោកបានក្លាយជាទេវតាហើយមកជួយឃុំក្រងថែកូនចៅទាំងអស់គ្នាឲ្យទទួលបាននៅសេចក្តីសុខសន្តិភាពដរាបរៀងទៅនៅចង់បញ្ចប់នាងខ្ញុំក៏សូមថ្លែងអំណរគុណអរគុណនិងសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការនិមន្តនិងអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនេះក៏សូមឲ្យទទួលបាននៅពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈបដិភិនៈកំបីគ្លៀងគ្លាតឡើយរាល់សច្ចវាចាទាំងឡាយឯណាដែលនាងខ្ញុំបានប្រកាសមកហើយនេះក៏សូមឲ្យសិរីសួស្តីកើតមានដល់ប្រជាជាតិខ្មែរយើងទាំងអស់គ្នាសំតាមដូចបំណងសាធុសាធុសាធុ។